ថ្ងៃនេះអត់បានលក់ទេបាទមួយម៉យទាំងអស់គ្នាហ្នឹងហើយយើងលក់ខ្លះយើងសម្រាកខ្លះយើងយកពេលវេលាដើរលេងខ្លះហ្នឹងហើយជិះម៉ូតូដើរថតរូបលេងថតវីដេអូអញ្ចឹងទៅណាមកថតសួនច្បារនៅខេត្តកោះកុងយើងហ្នឹងកំពុងតែធ្វើរៀបចំធ្វើថ្ងៃក្តៅមែនតើហ្នឹងហើយទេសភាពក៏វាស្អាតលើចេញមកវិញហើយចាំមើលល្ងាចខ្ញុំថតឲ្យបងប្អូនចែកចាយបងប្អូនមើលទៀតហ្នឹងហើយឥឡូវពេលនេះកំពុងតែក្តៅខ្លាំងបើជិះម៉ូតូក៏ក្តៅដែរឥឡូវយើងមកដល់កោស្ពានហើយបងប្អូនបាទអានេះខ្ញុំថតដើម្បីឲ្យអ្នកតាមខេត្តគាត់មិនដែលបានឃើញអញ្ចឹងណាគាត់បានមើលថាខេត្តកោះកុងវាមិនអីមិនស្អាតប៉ុណ្ណាអញ្ចឹងណាហ្នឹងហើយបើថាគេធ្វើសួនរួចធានាថាស្អាតដឹងថាភ្ញៀវទេសចរបុកមកលេងខេត្តកោះកុងច្រើនច្រើនហ្នឹងហើយតែខ្ញុំលក់ដូរក៏វាដាច់អីខ្លះដែរអញ្ចឹងណាអ្នកខេត្តមកលេងច្រើនអញ្ចឹងណាឥឡូវយើងមកដល់រង្វង់មូលមុខ AC នៅខេត្តកោះកុងហើយបាទបេះដូងខ្ញុំហ្នឹងឥឡូវខ្ញុំត្រឡប់ទៅផ្ទះវិញហើយ។